នេះគឺជាសកម្មភាពចាក់ដីធ្វើផ្លូវសម្រាប់បងដែលមានតម្រូវការចាក់ដីបាទលុបជាមួយនឹងស្រះលុបស្រែក៏ដូចជាធ្វើជាដីឡូឬក៏ផ្សេងបាទអាចតំណែងមកក្រុមការងាររបស់យើងតែម្ដងណាខាងយើងខ្ញុំក៏មានជាមួយទៅនឹងគ្រឿងចាក់គ្រប់ប្រភេទដែលបងតម្រូវការដូចជាការធ្វើឃ្លាំងបាទធ្វើជាមួយទាំងបាតឃ្លាំងដើម្បីបំពេញដូចជាបាទថ្មមិចបាទថ្មកាត់ស៊ីថ្មអងដឺឬក៏ខ្សាច់បាទខ្សាច់យើងមានខ្សាច់លេខ1លេខ2អីជាដើមបាទណាបាទដូចនេះសកម្មភាពដែលយើងធ្វើជាមួយនឹងឃ្លាំងក៏ដូចជាចាក់បំពេញផ្សេងណាបាទហើយសកម្មភាពមិនត្រឹមតែប៉ុណ្ណោះគឺយើងមានការចាក់ខ្សាច់ស្អុយដែលគឺហៅថាខ្សាច់តលេនឹងឯងបាទដើម្បីបំពេញទីដក់ទឹកនៅក្នុងផ្ទះគេអាឋានឬក៏កន្លែងផ្សេងដែលបងប្អូនតម្រូវការត្រូវការគ្រឿងចាក់បាទមិនត្រឹមតែប៉ុណ្ណោះខាងប្អូនក៏មានការទទួលចាក់ថ្មមិចថ្មផេះឈូសឆាយធ្វើជាផ្លូវសម្រាប់បងដែលមានតម្រូវការសម្រាប់ការធ្វើផ្លូវតែម្ដងណាបាទហើយនេះគឺជាសកម្មភាពជាក់ស្ដែងដែលយើងមានការទៅយកបាទថ្មនៅឯភ្នំបាទថ្មដូចជាកាត់ស៊ីអងដឺបាទថ្មមិចថ្មផេះឲ្យផ្សេងណាបាទអញ្ចឹងសម្រាប់បងដែលមានតម្រូវការដូចតែបានមានការរៀបរាប់ខាងលើបងអាចចូលនៅក្នុងឆាតនៅក្នុង page ផ្ទាល់ដើម្បីពិភាក្សាគ្នាតែម្ដងហើយមួយទៀតបងប្អូនទាំងគ្នាគឺយើងក៏មានដីទន្លេបាទដែលមានជីជាតិល្អសម្រាប់ការធ្វើសួនបាទតាមដាំដំណាំផ្សេងហូបផ្លែបាទហើយបងទាំងគ្នាកុំភ្លេច inbox មកផ្ទាល់ណា